យើងបានសិក្សាអំពី present perfect ខ្លះៗរួចមកហើយក្នុងវីដេអូនេះយើងមកស្វែងយល់បន្ថែមរវាងភាពខុសគ្នានៃការប្រើប្រាស់ past simple និង present perfect វិញម្ដងអ្នករៀនអ្នកសិក្សាជាច្រើនគឺនៅមិនដាច់ស្រឡះទេរវាងពេលណាប្រើ present perfect ពេលណាប្រើ past simple នៅតែមានភាពច្បូកច្បល់គ្នាអញ្ចឹងដើម្បីស្រាយចម្ងល់យើងចូលមកស្វែងយល់បន្ថែមទៀតរវាងភាពខុសគ្នានៃការទាំងពីរនេះអញ្ចឹងដើម្បីងាយនឹងខ្ញុំមកប្រៀបធៀបគ្នាមកគឺយើងធៀប present perfect ជាមួយនឹង past simple អញ្ចឹងយើងឆាប់យល់ហើយលេខ1 Dave gone away Dave be back on Friday ពួកគេបានចេញទៅក្រៅបាត់ហើយពួកគេនឹងត្រឡប់មកវិញថ្ងៃសុក្រអញ្ចឹងអាកាលខាងមុខគេប្រើអី present perfect នេះគេចង់បញ្ជាក់ថាសកម្មភាពដែលពួកគេបានទៅដើរលេងឬក៏បានទៅក្រៅហ្នឹងគឺអត់ទាន់ត្រឡប់មកវិញទេមានន័យថាពួកគេឥឡូវហ្នឹងគឺអត់ឃើញនៅផ្ទះទេ Dave gone away ណាគឺពួកគេបានចេញទៅក្រៅបាត់ហើយអញ្ចឹងការប្រើ present perfect កន្លែងនេះគឺបញ្ជាក់ថាសកម្មភាពចេញទៅក្រៅនេះតាំងពីអតីតកាលបន្តរស់ដល់ឥឡូវណាឥឡូវអត់ឃើញវត្តមានគាត់នៅផ្ទះទេគឺមានតែគាត់នៅឆ្ងាយផ្ទះហើយណាផ្ទះចាក់សោអញ្ចឹងទៅឬក៏អត់មានមនុស្សនៅឬក៏អត់ឃើញពួកគេនៅនឹងកន្លែងអញ្ចឹងយើងប្រើ present perfect បញ្ជាក់ថារឿងនោះវាបានកើតឡើងពីអតីតរហូតដល់ឥឡូវបើយើងក្រឡេកមើលលេខ2វិញ they went away but I think they're back home now ណាពួកគេបានចេញទៅក្រៅអញ្ចឹងការប្រើ past simple they went away នេះបញ្ជាក់ថាពួកគេបានទៅក្រៅក្នុងអតីតកាលណា I'm coming សម្រាប់ថ្ងៃអីចឹងទៅប៉ុន្តែគេនិយាយថាឥឡូវនេះប្រហែលជាពួកគេនៅផ្ទះវិញហើយនេះមានន័យថាម៉េចយើងមើលពីគាត់គ្នា present perfect គឺទៅក្រៅប៉ុន្តែអត់ទាន់មកវិញទេប៉ុន្តែបើយើងប្រើ past simple យើងគ្រាន់តែបញ្ជាក់ថាសកម្មភាពពួកគេបានទៅក្រៅឥឡូវនេះពួកគេអាចនៅផ្ទះប្រហែលជានៅក្នុងផ្ទះឬក៏នៅកន្លែងណាមួយចឹងទៅណាឬក៏យើងបានដឹងប្រហែលថាពួកគេនៅ office ឬក៏នៅកន្លែងការងារចឹងទៅណាអញ្ចឹងគឺបញ្ជាក់ថាសកម្មភាពហ្នឹងគឺបានកើតឡើងណាបានកើតឡើងប៉ុន្តែមនុស្សហ្នឹងអាចនឹងនៅទីកន្លែងផ្ទះឬក៏កន្លែងណាមួយដែលពួកគេរស់នៅណាមានតែគេត្រឡប់មកវិញហើយនិយាយឲ្យស្រួលសួរយល់ឬក៏យើងមើលមួយទៀត It has stopped raining now so I don't need the umbrella ណាភ្លៀងបានរាំងហើយអញ្ចឹងខ្ញុំមិនត្រូវការឆ័ត្រទេអញ្ចឹងអាការប្រើ present perfect កន្លែងនេះគេចង់បញ្ជាក់ថាសកម្មភាពថ្មីថ្មីណាយើងដឹងហើយគឺសកម្មភាពទើបនឹងបញ្ចប់ភ្លៀងទើបនឹងចប់ទើបនឹងរាំងណាទើបនឹងរាំងមិនថាឥឡូវនឹងរាំងហើយរាំងហើយអញ្ចឹងគឺជាគេចង់មានន័យថាភ្លៀងនឹងវាទើបនឹងបញ្ឈប់អញ្ចឹងអត់ត្រូវការឆាត់ទេឥឡូវនឹងណាអញ្ចឹងគេចង់បញ្ជាក់ពីលទ្ធផលនៃភ្លៀងនឹងថាភ្លៀងនឹងបានរាំងប៉ុន្តែមកយើងមើលលេខ4 It stopped raining for a while but now it's raining again ណាគេថាភ្លៀងនឹងបានឈប់មួយរយៈហើយប៉ុន្តែឥឡូវនេះវាភ្លៀងឡើងវិញអញ្ចឹងអា it stopped raining កន្លែងនេះគឺគេប្រាប់ past simple គេបញ្ជាក់ថាភ្លៀងនេះវាឈប់ហើយវារាំងហើយគ្រាន់តែថាឥឡូវនឹងភ្លៀងឡើងវិញអានឹងអត់ដឹងទេណាប៉ុន្តែបើយើងប្រើ present perfect ភ្លៀងនឹងអត់មានភ្លៀងឡើងវិញទេរាំងគឺរាំងហើយណាឥឡូវនេះគឺអត់មានភ្លៀងទេប៉ុន្តែអា past simple នេះគឺភ្លៀងនៅក្នុងអតីតកាលឥឡូវនេះវាអាចនឹងភ្លៀងឡើងវិញណា
ឬក៏ពេលយើងនិយាយនឹងអាចនឹងភ្លៀងឡើងវិញហ្នឹងគឺភាពរបស់គ្នាគឺសកម្មភាពបញ្ឈប់គឺចប់ពីអតីតកាលប៉ុន្តែអាចបន្តមកដល់លើប៉ុន្តែបើ present perfect ខាងលើវិញគឺសកម្មភាពបានបញ្ចប់រហូតដល់លើគឺមិនមានកើតឡើងមិនមានភ្លៀងទេគឺបានចប់រួចហើយគេបញ្ជាក់ថា present perfect គឺគេនិយាយពីសកម្មភាពអ្វីៗកើតឡើងថ្មីថ្មីណាពាក្យថ្មីថ្មីហ្នឹងជាមើលឧទាហរណ៍ I've repaired the washing machine is working okay now ខ្ញុំទៅជួសជុលម៉ាស៊ីនបោកបោកគក់អញ្ចឹងមានថាសកម្មភាពជួសជុលហ្នឹងគាត់ទៅនឹងធ្វើថ្មីថ្មីហ្នឹងទេពាក្យថាថ្មីថ្មីគឺសកម្មភាពហ្នឹងបានបញ្ចប់ថ្មីថ្មីបញ្ចប់ថ្មីថ្មីអត់មានពេលវេលាថាប៉ុន្មានថ្ងៃមុនប៉ុន្មានខែមុនទេឬក៏ប៉ុន្មានម៉ោងមុនទេបើសិនជាមានបញ្ជាក់ថាម៉ោងពេលវេលាយើងប្រាប់ផាសិមផលវិញប៉ុន្តែយើងបើសិនយើងចង់បញ្ជាក់ថាសកម្មភាពហ្នឹងទៅនឹងធ្វើហើយថ្មីថ្មីកើតឡើងថ្មីថ្មីអត់មានបញ្ជាក់ពេលវេលាជាក់លាក់ច្បាស់លាស់ថាកើតឡើងពេលណាទេគឺយើងប្រើ present perfect ទៅលេខ2 Nari has had a baby is a boy that's great news Nari ហ្នឹងគឺមានកូនកូនងាយអញ្ចឹងមានណាថ្មីថ្មីហ្នឹងគឺគាត់ទៅនឹងសម្រាលកូនណាថ្មីថ្មីហ្នឹងគាត់ទៅនឹងមានបុត្រសួរតែបញ្ជាក់ថាពេលណាអត់មានបញ្ជាក់ថាពេលណាថ្ងៃណាមានបុត្រទេគេគ្រាន់តែបញ្ជាក់ថាឥឡូវហ្នឹងថ្មីថ្មីហ្នឹងគឺគាត់មានកូនកូនងាយណាអញ្ចឹងយើងប្រើពីសកម្មភាពអីនៃថ្មីថ្មីកើតឡើងថ្មីថ្មីហើយអត់មានបញ្ជាក់ពេលវេលាទេបើមានពេលវេលាថាមួយថ្ងៃមុនពីរថ្ងៃមុនអានឹងប្រើ past simple វិញហើយគេថាករណីខាងលើនេះក៏យើងអាចប្រើ past simple បានដែរបើស្អីយើងចង់បញ្ជាក់ថាសកម្មភាពយើងបញ្ចប់ថ្មីថ្មីយើងគួរប្រើ past អសុំទោស present perfect អញ្ចឹងមានន័យថាអញ្ចឹងបើស្អីយើងចង់ឲ្យសកម្មភាពនឹងវាថ្មីណាវាទៅនឹងកើតឡើងយើងប្រើ present perfect ទៅប៉ុន្តែយើងក៏ប្រើ past simple នៅក្នុងករណីខាងលើដែរឧទាហរណ៍ I repair the washing machine is working okay now ខ្ញុំបានជួសជុលម៉ាស៊ីនបោកគក់ឥឡូវនេះវាដំណើរការឡើងវិញហើយណាសកម្មភាពនឹងគឺយើងប្រើឲ្យលើក៏បានអាក្រមក៏បានដែរគ្រាន់តែថាបើយើងប្រើ past perfect គ្រាន់តែថាយើងបញ្ជាក់ថាយើងបានបញ្ចប់យើងបានជួសជុលវារួចរាល់ហើយក្នុងអតីតកាលហ្នឹងហើយឥឡូវនេះវាដំណើរការឡើងវិញហើយណាគ្រាន់តែថាការប្រើpass simple កន្លែងនេះវាអត់ថ្មីទេគឺមានថាសកម្មភាពហ្នឹងហាក់នឹងកើតឡើងយូរហើយឬក៏គ្រាន់គាត់សង្កត់ធ្ងន់ទៅលើសកម្មភាពហ្នឹងថាបានជួសជុលហើយហើយណាតែវាអត់ថ្មីទេប៉ុន្តែសួរប្រើមួយណាប្រើមួយណាក៏បានដែរ present perfect ខាងលើក៏បាន pass simple ក៏បានប៉ុន្តែបើសិនតែចង់ឲ្យសកម្មភាពហ្នឹងវាថ្មីភ្លាមភ្លាមណាប្រើ present perfect ដូចគ្នាដែរគេថា pass simple ហ្នឹងគឺប្រើប្រាស់ដើម្បីបញ្ជាក់សកម្មភាពដែលមិនកើតឡើងថ្មីថ្មីណាអញ្ចឹង present perfect អ្វីដែលកើតឡើងថ្មីថ្មី past simple អត់ថ្មីទេគឺមានថារឿងនេះវាកើតឡើងក្នុងអតីតកាលឧទាហរណ៍ Tina was a composer he wrote more than 600 pieces of music Tina គឺជាអ្នកនិពន្ធគាត់បាននិពន្ធឬក៏សរសេរចម្រៀងប្រមាណជាង600បទអញ្ចឹង was ហើយនឹង wrote បញ្ជាក់ថាកន្លែងនេះគឺសកម្មភាពនឹងអត់ថ្មីទេអត់ថ្មីវិញថ្មីវាកើតឡើងក្នុងអតីតកាលហើយអាចធីតាឥឡូវនេះក៏ស្លាប់ឬក៏ទទួលមរណភាពហើយអញ្ចឹងយើងត្រូវប្រើ past simple បញ្ជាក់ថាធីតាកាលមុនគឺជាអ្នកនិពន្ធគាត់នឹងនិពន្ធចម្រៀងបានផ្នែកបទអញ្ចឹងបញ្ជាក់សកម្មភាពនេះវាកើតឡើងរួចហើយណាអតីតកាលហើយហើយអត់ថ្មីទេណាអត់មានថាសកម្មភាពទៅកើតឡើងអត់ទេគឺបញ្ជាក់ថាធីតាជាអ្នកនិពន្ធណាហើយគាត់បាននិពន្ធអីចឹងទៅដូចជាសិនស៊ីសមុទ្រអីចឹងទៅគាត់ជាអ្នកចម្រៀងគាត់បានជើងចម្រៀងចឹងទៅ
ចឹងមានថាគាត់ទទួលមរណភាពហើយហើយណាមួយទៀត my mother grew up in Italy គេថាម្ដាយរបស់ខ្ញុំបានធំលូតលាស់ធំនឹងក្តីនៅក្នុងប្រទេសអ៊ីតាលីអញ្ចឹងម្ដាយគាត់កាលនៅក្មេងណាអញ្ចឹងគាត់បានធំហើយឥឡូវគាត់ចាស់ហើយមានអញ្ចឹងណាគាត់ធំនឹងក្តីនៅក្នុងប្រទេសអ៊ីតាលីតែឥឡូវគាត់វ័យ60 70ឆ្នាំហើយអញ្ចឹងឧទាហរណ៍ណាអញ្ចឹងវាអត់មានសកម្មភាពថ្មីទេគឺ past symbol គឺអត់សកម្មភាពដែលក្នុងអតីតកាលណាកាលឡើងយូរហើយឬក៏កាលឡើងបញ្ចប់រួចរាល់អញ្ចឹងយើងគួរប្រើ past symbol វិញបើវត្តចង់មើលលំអិតទៅលើអត្ថបទណាចូលមើលអត្ថបទនៅក្នុងខាត pokeduhelearning.com មកណាចូលកន្លែង lesson ហើយស្វែងរកពាក្យ grammar ឬក៏ចង់សាប់តាមចូលកន្លែង courses ឬក៏វគ្គសិក្សានេះយើងមាន16វគ្គបច្ចុប្បន្នយើងមានការ promotion free សៀវភៅពុំវគ្គសិក្សាមួយក្បាលឬសៀវភៅ KVD មួយក្បាលណាពួកឯងមើលពោះមានលម្អិតទៅខ្ញុំបានដាក់ជូននេះគឺក្នុង caption ឬក៏ description អាចមើលទៅហើយចំណែកបានសៀវភៅមួយក្បាលដែរណាការប្រជុំពីថ្ងៃនេះដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2024អញ្ចឹងពួកចៅអារម្មណ៍វគ្គមួយណាក៏មាន promotion សៀវភៅដែរណាគ្រាន់តែវគ្គខ្លះសៀវភៅពុំសម្រាប់វគ្គសៀវភៅខ្លះវគ្គខ្លះគឺសម្រាប់សភៅគេមើលនឹងតែម្ដងណាអាចទៅ page គេមើលឬក៏ Telegram គេមើល support ដើម្បីចុះឈ្មោះចូលសារបានចំណេញសភៅមួយក្បាលសម្រាប់ promotion ពិធីបុណ្យភ្ជុំបានអរគុណជម្រាបលា